ព្រឹត្តិការណ៍ទីមត្រីយើងក៏ចាប់អារម្មណ៍វឌ្ឍនភាពរីកចម្រើនរបស់ប្រទេសកម្ពុជាវិញម្ដងបាទទោះបីជាមាន EVA ឬក៏មិនមាន EVA យ៉ាងណាក៏ដោយបាទក៏សេដ្ឋកិច្ចកម្ពុជានៅតែបន្តកំណើនខ្ពស់ជាដរាបដដែលការដែលយើងបានឆ្លងគណៈរដ្ឋមន្ត្រីហើយយកទៅរដ្ឋសភាហើយនេះយើងគិតគ្រប់ scenario ទាំងអស់អញ្ចឹងហើយសូមឲ្យមានការនឹងនៅក្នុងចិត្តថាអ្វីដែលរាជរដ្ឋាភិបាលបានគិតគូរហើយបានដាក់ចេញមកនេះគឺថាសិតតែមានមូលដ្ឋានច្បាស់លាស់អញ្ចឹងហើយជាថវិកាដែលយើងយកទៅនេះគឺយើងគិតជា scenario ថាមាន EBA អត់ EBA ហើយមានផលប៉ះពាល់យ៉ាងម៉េចដល់ចំណូលរបស់យើងហើយយើងមានធនធានបំរុងអ្វីខ្លះសម្រាប់ត្រៀមដោះស្រាយកិច្ចការទាំងអស់នេះដូច្នេះហើយអ្វីដែលជាគម្រោងថវិកាឆ្នាំ2020ហើយជាគម្រោងនៃការតម្លើងបៀវត្តជូនដល់មន្ត្រីរាជការរបស់យើងនេះគឺថាខ្ញុំរំពឹងថាមិនមានអីផ្លាស់ប្ដូរទេពីព្រោះយើងមានធនធានហើយទាំងធនធានបំរុងហើយនឹងការគិតគូរសម្រាប់ដោះស្រាយបញ្ហានេះនៅក្នុងយថាគ្រប់យថាហេតុដែលអាចកើតមានបាទហើយនឹងបើកប្រាក់ខែពីសប្ដាហ៍ម្ដងដូចធម្មតាតែខ្ញុំបាទនិយាយពីខាងដើមវិញមិញផ្ដល់បទសម្ភាសហ្នឹងថាកាលពីឆ្នាំ1998ហើយក្រោយហ្នឹងរហូតមកដល់ដើមឆ្នាំ2000អីហ្នឹងនៅតែប្រាក់ខែនៅថាប្រាក់ខែមិនមែន30ថ្ងៃទេ60ថ្ងៃឬ90ថ្ងៃឥឡូវនេះមិនមែនប្រាក់ខែ30ថ្ងៃទេពីសប្ដាហ៍ម្ដងហើយនឹងបន្តយ៉ាងដូចនេះទៀតនៅក្រោមការដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងឋានៈរបស់សម្ដេចជាអគ្គមេបញ្ជាការតែមួយនៅក្នុងការគ្រប់គ្រងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរបស់ជាតិបាទជាកិច្ចការដែលយើងបន្តខំធ្វើក្នុងពេលកន្លងមកដូចខ្ញុំបានលើកឡើងថាមែនទែនខ្ញុំមិនបានលើកនៅពេលដែលខ្ញុំនិយាយបំពេញមិញថានៅក្រោយពីឆ្នាំ1998ភ្លាមសម្ដេចតេជោនាយករដ្ឋមន្ត្រីក្រោយពីបានសុខសន្តិភាពភ្លាមសម្ដេចតេជោនាយករដ្ឋមន្ត្រីបានដាក់ចេញនៅយុទ្ធសាស្ត្រត្រីកោណហើយនៅឆ្នាំ2003បាទយើងចាប់ផ្ដើមដាក់ចេញអនុវត្តនៅយុទ្ធសាស្ត្រចតុកោណបន្តទៀតណាប៉ុន្តែយុទ្ធសាស្ត្រត្រីកោណហ្នឹងថាម៉េចថាទី1សម្រេចឲ្យបាននៅសុខសន្តិភាពជូនប្រទេសជាតិយើងសម្រេចបាននៅឆ្នាំ98តបមកទៀតយើងធ្វើសមារណកម្មខ្លួនយ៉ាងឆាប់រហ័សដែលខ្ញុំបានលើកឡើងបំពេញមិញដែរនៅក្នុងទស្សនវិជ្ជាក្រៅប្រទេសថាយើងធ្វើសមារណកម្មខ្លួនយ៉ាងឆាប់រហ័សចូលក្នុងសេដ្ឋកិច្ចតំបន់និងសកលលោកហើយយើងនៅក្នុងការធ្វើសមារណកម្មនេះគឺដើម្បីគោលដៅអីគឺបើកទីផ្សារធំទូលាយដែលនឹងផ្ដល់ឱកាសដល់ការអភិវឌ្ឍសម្រាប់ប្រទេសជាតិយើងចឹងហើយតាំងពីនោះមកយើងចូលជាសមាជិកអាស៊ានយើងឆ្នាំ2000ឆ្នាំ1999ឆ្នាំ2004យើងចូលជាសមាជិក WTO ហើយយើងធ្វើការចរចាពង្រីកបណ្ដាញនៃតំបន់ពាណិជ្ជកម្មសេរីនេះទាំងក្នុងក្របខ័ណ្ឌអាស៊ានបូកណាបូក1បូក3ហើយនឹងពង្រីកជាបន្តបន្ទាប់ហើយថ្មីថ្មីនេះយើងចូលនៅក្នុង RCEP តែរំពឹងថាឆ្នាំក្រោយនឹងអាចចុះហត្ថលេខាបានក្នុងចំណោមប្រទេសទាំង15ប៉ុនយើងមិនឈប់ត្រឹមនេះទេយើងនឹងបន្តពង្រីកនៅបណ្ដាញពាណិជ្ជកម្មសេរីនេះជាមួយនឹងដៃគូទាំងឡាយដែលមានកាលណាបានគេថាការរីកធំធាត់នៃបណ្ដាញនៃតំបន់ពាណិជ្ជកម្មសេរីនេះនឹងបង្កើតឡើងនៅកាលានុវត្តភាពមួយដែលគេហៅថាវិមានវិមាត្រសេដ្ឋកិច្ចជា economy of scale ជាទំហំនៃទីផ្សារដែលអាចជាថាជាកត្តាមួយទៀតសម្រាប់ទាក់ទាញការវិនិយោគនិងបង្កើនសកម្មភាពសេដ្ឋកិច្ចមកផលិតនៅក្នុងប្រទេសយើងហើយនឹងនាំចេញ
បាទអញ្ចឹងហើយការដែលយើងធ្វើពាណិជ្ជរៀបចំចង់បង្កើតតំបន់ពាណិជ្ជកម្មសេរីឬក៏កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាឥឡូវនេះជាមួយចិនហើយនិងជាមួយកូរ៉េថែមទៀតបាទហើយនៅក្នុងនេះក៏មានរបៀបវារៈមួយស្ដីពីការចរចាតំបន់ពាណិជ្ជកម្មសេរីនេះជាមួយនឹងសាធារណរដ្ឋកូរ៉េផងដែរអញ្ចឹងជាមួយចិននៅដើមខែ12ជាមួយកូរ៉េទៅនេះនឹងមានចាប់ផ្ដើមការពិភាក្សាហើយ OSEP ដែលជាថាជាដែលមានការសម្រេចថ្មីថ្មីនៅក្នុងកិច្ចប្រជុំកំពូលអាស៊ាននេះថាឆ្នាំក្រោយប្រទេស15ដែលចូលរួមនឹងអាចខំប្រឹងប្រែងដើម្បីចុះហត្ថលេខាឲ្យបានហើយក្រៅពីនេះទៀតយើងក៏កំពុងតែគិតគូរជាមួយនឹងឧទាហរណ៍ដោយខាងអឺរ៉ាស៊ីដែលមានប្រទេស5នៅតំបន់អឺរ៉ុបខាងកើតនេះក៏យើងកំពុងតែធ្វើការបន្ថែមទៀតអញ្ចឹងនេះជាការដែលបន្តអនុវត្តនៃគោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការធ្វើសមរណកម្មកម្ពុជាទៅក្នុងសេដ្ឋកិច្ចតំបន់និងសកលលោកដើម្បីពង្រីកនៅវិមាត្រសេដ្ឋកិច្ចបើកច្រកចូលទីផ្សារហើយនឹងបង្កើតឱកាសនៅក្នុងការវិនិយោគសម្រាប់ការនាំចេញរបស់កម្ពុជាដែលនឹងពង្រីកនៅនឹងជួយគ្រប់គ្រងដល់កំណើនសេដ្ឋកិច្ចរបស់ជាតិយើងថែមទៀតហើយបាទថាអញ្ចឹងបើមានទីផ្សារច្រើនយើងមិនពឹងតែមួយកន្លែងមួយកន្លែងបាទបើមានមួយកន្លែងមានបញ្ហាក៏យើងមានទីផ្សារដទៃទៀតច្រើនតទៅទៀតថែមទៀតអញ្ចឹងហើយការដែលយើងផ្ដោតទៅលើទីផ្សារតែមួយកន្លែងនេះបាទសម្ដេចដែលចូលលោកឧស្សាហ៍ប្រើពាក្យសាមញ្ញថាត្រូវការចំោះដកដង្ហើមប៉ុន្តែបើចំោះស្ទះក៏ត្រូវការដកដង្ហើមតាមមាត់តាមអីបានទៀតអញ្ចឹងហើយវាត្រូវមានច្រកដែលយើងគិតគូរថែមទៀតខ្ញុំនិយាយដូចនេះជុលហើយបាទសូមអរគុណបាទ